ក៏អញ្ចឹងក៏អមើលត្រូវកំណត់ចិត្ត កូននឹងឃ្លាន ខ្ញុំខ្ញុំថាប្រហែលជាណែបងអូនណែប្រហែលជា5នាទីទៀតគឺរបស់ហ្នឹងមកដល់ហ្មង អូយមកឥឡូវមកឥឡូវកូន ខ្ញុំញាក់ភ្នែកឈប់ឈប់តាំងពីយប់ហ៎ ញាក់ផ្លាប់ផ្លាប់ហ្មងម៉ែវាវិញញាក់ផ្លាប់ ចេះបងតាអូម៉ែថ្ងៃហ្នឹងអីមិនបាច់ទៅកក់មន់នេះគេទុកទេ ម៉ែ មកជ្រូកហ្មង អូយអីទឹកមាត់ណាកូន មកជ្រូកគោហ្មងហ្នឹងម៉ែ ម៉ែអើយម៉ែខ្ញុំថាម៉ែឯងមិនបាច់ព្រួយតិចទៀតខ្ញុំថាមកដល់មកហើយ មកណា តិចទៀតឥឡូវមកម៉ែទុកឯងអូ អូអូតសោចេះដឹងហី ម៉ែថាមិនបាច់ភ័យទេ អើឃើញតែចាន ខ្ញុំមិនមែនជាអួតទេណាម៉ែអញឃើញតែកៅហើយចានមកព្រឹកហើយហ្នឹងណា អូបើឲ្យអញមកអង្គុយចាំ មើលចានសិនហើយ អើយអញអាមូល ស្អីពកក៏ឃើញកៅក៏ក្អួតដែរ ស្ងៀមហ៎មកលើស្អីពក អត់មានអីមកតំណក់សោះ មើលតែឃើញតែចានអង្គុយសម្លឹកតែចានហ្នឹងតា ម៉ែម៉ែម៉ែខ្ញុំថាមកមកឃើញទេនោះ អាវនឹងមែនអាវនឹងមែនមកណាជឿណា ល្អមែនអេ អឺឡាមកមកមែនណា មកមើលមក ទៅលេងនោះពុកខ្ញុំមកពុកខ្ញុំហើយ ជឿហ្នឹងហើយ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 អាវសហ្នឹងហើយខ្ញុំអាវជឿនឹងមកមេអូមែនអត់ អានេះអាកុំមួយអើលេង បាយ អត់មានអីថយហ្នឹង អមមកមានសួរ តែអត់មានអីថយថ្ងៃ ណែប៉ែនេះចា ហើយកូនកូនមកមកកូនមក បងឯងឃើញទេបងឯងឃើញអត់ អត់មានអីថយថ្ងៃ នេះ អូយនេះយក មាននាងយាយឆាត់ហឿងកូនមានបលឹងណា បាទតែចេះ ស្រាមកកូនលលួយ តែចេះខ្ញុំលឺសូវខ្ញុំលឺសូវអាដានិយាយប្រែបខ្ញុំ អឺ និយាយប្រែបខ្ញុំថាអឺលោកអ៊ំចូលចិត្តអាហ្នឹង ចូលឪចូលចិត្ត ដល់ចូលចិត្តអាហ្នឹងខ្ញុំពីរនាក់អើខ្ញុំ អឺ ខ្ញុំទិញមក កូនអញទិញអឺកូនចូលចិត្តអាហ្នឹងដែរ អាហ្នឹងបើសាច់បើសៀ ចាំ ម បានអាសាច់កូនចាំហ្មងហ្មង ចាំឡើងស្គរមកដាក់មួយមើល ដាក់មួយ ឲ្យញ័រតែទឹកឃើញចាំចាស់ កូន ហើយខាងនោះគេចូលចិត្តពុកឯងណានោះចុកមួយខាងនេះមួយខាងនេះបានស្អី បាទខ្ញុំនេះបានមានត្រីគោរពច្បាប់ អូអូស្អីគេត្រីគោរពច្បាប់ តម្រង់ជួរ អូអូត្រីឆ្អើហ្នឹងណាត្រីគោរពច្បាប់ ឃើញទេខ្ញុំថាអាមានលៀបមានលៀបអីមកហែជឿខ្ញុំ កូនឯងណាស្អីទៀតមានអីទៀត មួយមានត្រីឆ្លូញចដូនមួយទង អូ មកទាំងអស់ ចុះនេះមកកញ្ចប់នេះស្អីគេ ជ្រក់តសក់ អូទៅម៉ាច់ឯងអត់មកហូបនឹងត្មង តសក់តតសក់ផ្អក ហើយហើយនោះពូងនោះមានអីគេ គេណាខាងនេះមានស្អីគេដែរ ខ្ញុំខ្ញុំមកក្នុងនាមជាកូនខ្ញុំជូនថ្នាំកាពះ អូបាទថ្នាំកាពះទៀតអូទីទៅណា ជូនថ្នាំកាពះ អូដឹងតែខ្ញុំត្រីឆ្អើអត់ទឹកទៅយកទឹកត្រីមកឲ្យខ្ញុំណាម៉ែវា ថ្នាំកាពះបាទ អាចរៃយកយកទៅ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  ខេ អូយមិនយកមកទេឲ្យពុកខ្ញុំចឹង អាហ្នឹងថ្នាំកាពះ ឆៃថ្ងៃ អាហ្នឹងត្រូវកាពះផងព្យាបាលភ្នែកផង ឆៃឆ្ងាយឆៃឆ្ងាយឆៃឆ្ងាយ តែខ្ញុំឈឺកាពះបន្តិចបន្តួចអីនឹងបានបបរបនញ៉ាំទៀតធូរហ្មងអាហ្នឹង អូយ ចុះមានអីផ្គាប់ចិត្តគាត់ថ្នាំកាពះ អើហ្នឹងហើយគប់គួគប់គួទៅសំមុខហើយគុំចេះមើលម្ទេសទឹកត្រីអីសោះ មានណាល្អដោយបងដើខ្ញុំទេមានស្រាជូនឪ អើ អូចុះណែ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 មួយ អៅអៅអៅដាក់មក កូនចុងហ្នឹងហើយ ងាប់បាយគិតទៅគិតទៅសិតតែគ្រឿងខាគ្រឿងឪវាទាំងអស់អូយឯងណែណែគ្មានស្អីយកមកគាត់គូឯងសោះនេះ ទៅទៅងៀតទៅទៅឆ្លូញទៅឆ្លូញទៅឆ្លាក់ ទៅគ្រឿងក្លែមខាងតាហ្នឹងទាំងអស់ហ្នឹង អាហ្នឹងអាហ្នឹងអាហ្នឹងគេយកស្លមកជូរបាន តែនេះទូបាច់និយាយច្រើនណាតាត្រង់មើលដាំទឹកដាំផកដាំបាយដាំទឹកអីស៊ីតា ទៅណាកូនមកលេងក្មួយក្មួយវាមកលេង អើវាលេងអង្គុយលេងហ្នឹងតាបួកគ្នាផឹកហ្នឹងតា វាមកលេងកុយលេងកូនកុយលេងមិនឲ្យកុយលេង តែផ្លែទេណា អ៊ំអ៊ំទៅមួយអ៊ំដើម្បីសុខភាព អញ្ចឹងណាអញ្ចឹងអ៊ំ ដាក់ម្នាក់មួយដាក់អាចាប់ចេញមួយ មួយហ្មង មកកូនឯងចាក់ឲ្យទៅគ្នាឯងណា អូសែបសោយឆ្នាំនេះឲ្យសម្បូរត្រី គាត់ជួហាប៉ែងអានចិត្តហើយ បាទ ណែអូ គ្រាន់តែប៉ុណ្្នឹងក៏ភ្លឹកនឹកអារម្មណ៍ដល់គេឯណាណោះណាអាប៉ិមួយរៀងសតិចហ្នឹងហ៎បោះមីអូនឯងណា ហ្នឹងហើយយើងសដែរ រៀងសដែរក្បាលរៀងរុយរុយដូចចាបហ្នឹងហ៎ ចាហើយចុះហើយចុះបងឯងពីរអ្នកហ្នឹងមួយណាទៅបង ចង់ប្រាប់សោះ ស្អីបងអីក៏ វាសម្រស់វាដូចថាមិនមិនមិនចង់ប្រាប់ហ៎មួយរៀងស្វិតមុខរៀងជ្រួញតិចចុះ មុខធំហ្នឹង អឺ ស្គលសម្បត្តិបាត់ហ្នឹង អឺ ចាច់បាសខ្ញុំជឿក៏អូនស្អាតជាង អីតែមានជាតិណាមើលទៅដូចថាមានមុនស្នេហ៍ហ្មងណា មានមុនស្នេ រៀង ហ៍ និយាយអត់ច្បាស់ហ៎ អូ មិនអាប៉ិខ្មៅស្កិលហ្នឹងទេ ចឹងមកពាក់មួយខ្មៅហ្នឹងឯង អូអាប៉ិហ្នឹងគ្មានអារម្មណ៍ទេ បង ដូចថាមើលទៅដូចវាអត់មាននិស័យជាមួយប៉ិអីរៀងមាត់ច្បូញភ្នែករៀងលៀន អូពាក់មួយមុខជ្រួនជ្រួននិយាយដើរហ្នឹងបងហ៎ អឺ សត្វអញ្ចឹងសមនឹងបងឯងស៊ីគ្នាហ្មងហ្នឹងស៊ីជីបជីបហ្មង ជិបយូរផ្អាប់បងឯងវាមិនមែនរឿងស៊ីមិនស៊ីនឹងសម្រស់នឹងសាច់នឹងទេវាស៊ីសងដូចថាវានិស័យមនុស្សយើងបើអាប៉ិខ្មៅហ្នឹងវាខ្មៅឆ្កិលមើលតែអណ្ដើកនៅក្នុងនេះអណ្ដូងយើងអញ្ចឹង អាប៉ិហ្នឹងមិនមែនគ្មានជាតិគ្មានជើបងណោះអីចឹងគ្មានដូចមិនដឹង តែពិបាកចិត្តនឹងពុកយើងឲ្យអត់ទេណោះ ខ្ញុំក៏បាក់ចិត្តដែរនេះដល់គាត់ឲ្យមិនបងមកជួយគាត់មើលជួយទាយមើលគាត់ឲ្យអត់បង ប្រហែលថាអឺអាចារ្យចេញក៏អត់ចេះខោគេសាកមើលសមុយតាហ្នឹង អាឯងធ្វើមកឯងយកយូរយូរពីរអ្នកហ្នឹងក៏មើលមិនដេកចាប់កូននេះត្រាមកឯងព្រៀបព្រៀបសងតែកន្លែងឯងទាំងពីរអ្នកខ្ញុំឃើញខ្ញុំអង្គុយឃើញឃើញអាសាអាសាលួចមើលនឹងបងឯងមែនអឺឃើញម៉ែហ្នឹងអាសាលួចមើលឲ្យមាត់ហ្នឹងដូចលួចបញ្ញោ ចេះគាត់នៅខ្ញុំប្រហែលថាចេះអាដាតូច ហ៎ អាដាតូច ខ្ញុំលោកឯង អឺអាដាតូចអាមុំ អាដានឹងអត់ទូចទេអាដានឹងធំហ៎ បង ខ្ញុំមើល តូច ឃើញធំ បងតូច ទូចបោះវាទូចនឹងខ្ញុំអូស្មានថាអាដានឹងទូច អា ធំ ដា ហ៎មើលទៅ អា ធំ ដាហ្នឹងអាដាហ្នឹងតូច ហ្នឹងហ្នឹងហ្នឹងបល័យចំបល័យចំ អាមុំអាមុំអាមុំអាជៀនចាប់ តាជៀនហ្នឹងហើយជៀនចាប់ចាប់ជៀនចាប់មុំចំមក ហើយហើយអាសក្រងអាសក្រងមកសបុកនោះអាខ្ជិប អរេឯងមានប្រពន្ធកូនហើយ កូនកូននឹងសាកមួយក្រងម្ដងទៅប្លែក អត់ទេគីឡូបានទៅស្លមកជូ កងក្រងកងក្រង វាងឌឺឯងមិនអាដា ហ្នឹង អើយចាប់ជៀនមិនអាមុំ អាមុំ រួចអាដាមិនកេងក្រង ក្រង កកងក្រង កវិញក្រង ដៃក្រង អង្គក្រង ភ្នែកក្រង ក្រង ជើងក្រង ក្រង កគូនក្រង ក្រង បណ្ណាគូនក្រងជួយ អាជូនឹងច្រាំងមក យើងបានជូនឹងហើយច្រឡំជូមិនបាច់ដាក់ជូចាប់កគូតដាក់ជូអូទុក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 តោះទៅតិចតិចជួយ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 ទុកខ្ញុំផង ចាំឯងជួយឡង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 សេណា អូនឯងចេះប្រអាប់បង ឯងដូចតែគ្នាហ្នឹង អាងបោះបងស្វិតគេថាក៏មើងងាយស្វិតទៅកម្លាំងមាំមួនពេញខ្លួនយួរទៅគឺថាពេញធុងចឹងហ្មង គ្មានទេយួរទឹកធុងសកត់លើបងឯងគេថាអញ្ចឹង អូយក្តៅឲ្យក្តៅទៅហ្នឹង អាដាអូន អើយដឹងស្អីហ៎ មុំមុំ បងឯងមកជួយដងទឹកហ៎ ចឹងបង អពេកអពេក ដាំទេបើដាំជែកអស់ហើយ អពេកអត់អីទេចាំខ្ញុំដាំឲ្យវិញមុំអពេក ទេសភាពល្អមែនតើ បើញ៉ាំញ៉ាំអីមួយពុកខ្ញុំឆ្អែតហ៎ ស្អែតហើយ ស្រាមែន ស្អែតនឹងឲ្យត្រូវស្អើ ធំក្លិនណា តែបងបង ធំជះមកហ្មងណា ធំក្លិនតែបងញ៉ាំជាមួយឪពុកយើង មើលបងឯងស្អីខ្ញុំមកសើប ចេះបងស្រឡាញ់អូនយូរហើយបងអត់ដែលបានសួរចិត្តអូន សួរមកទៅ សួរចិត្តថាអូនឯងមានអារម្មណ៍យ៉ាងណាសមួយបង ខ្ញុំមានអារម្មណ៍មិនខ្ញុំធម្មតាណា អូនឯងមានចិត្តផ្ដិតផ្ដិតអីសមួយបងអត់ ម៉ាហា អូនឯងឆ្លើយប្រហែលបងត្រង់មកស្រួលបង បងឯងស្រឡាញ់អូនមែនបងឯងទៅតដឹងម៉ែអូនយកហើយ អូយឲ្យបងស្រឡាញ់អូនហើយឲ្យបងចូលម៉ែអូនទេ ចូលតដឹងម៉ែឪខ្ញុំហ្នឹងណា អូអឺចូលតដឹងជួម៉ែឪចូលអូនឯងអើមានន័យថាអូនឯងស្រឡាញ់បងមែនណា អូយម៉ាបងខ្មាស់បងអូនខ្ញុំម៉ា មុំ មកចេះបងបងឯងញ៉ាំមិញមួយមួយមួយពុកខ្ញុំហ្នឹងណាពុកខ្ញុំក៏ចូលចិត្តអត់ ចូលចិត្តមុំ ចុះ ចូលចិត្តណាស់មុំ បើពុកខ្ញុំចូលចិត្តចឹងបងឯងថ្ងៃក្រោយឡើងបងឯងមកចិត្តបងណា អូយ៉ែមុំមិញពុកអូនគាត់ដូចមានចិត្តសពបតីលើបងហើយមិញបងយើងមិញគេឡាញ់គ្នាគេគេ ចង់និយាយគេថើបមានមួយគេធ្វើដូចព្រីនេះស្ពាលបងចង់សុំអូនមួយសុំមួយមកអូន ឃើញបងខិតបាន អត់អីអូន គាត់ធ្វើអញ្ចឹង បងសុកចិត្តបិទភ្នែកអូនណាបងបិទភ្នែកឥឡូវបងបិទភ្នែកបងបងអត់មើលអូនទេបងបិទភ្នែកបងសុំតែមួយមើលអូនអត់តនឹងអីប្តីលើបងទេអូនអត់ថើបអូនអត់ថើបអូនអត់ថើបបងអូនអូយអូនអើយចង់បានក្លិនចង់ស្អុយយ៉ាប់ណាស់អូនឆ្វាងបងអូនមិនច្វឹងអត់អីគាត់ចូលចិត្តលេងឆោចមួយយើងចឹងអូនណា អត់អីបង អត់អីអូនអាមិញខ្លែងខ្លានេះសុំមកចាក់ស្ដែងមួយអូន មិនអង្គុយថេថេអញ្ចឹង អត់អីទេអូនអូនបញ្ចេញកណ្ដាតមកបងពលានទៅវិញ អូនអៀនណាអត់ហ៊ានទេ មុំមុំ អូយកុំឲ្យក្មេងឈើមក អេ កណ្ដុំឆែកកុំស្អីឯងជៀននេះ តាអើយ ហើយបងឯងចាំបាច់ទូកម្មាបង អឺអឺ ធ្វើលេង អាពួកម៉ែឥឡូវឯងបងថ្លៃអញវិញ ខ្លាយជាបងអូនថ្លៃ អីព្រោះខ្មៅនោះអត់មានអីគេ ខ្ញុំអត់ហ៊ានមើលទេខ្លាចឪខ្ញុំអត់ចាប់ជាតិ បងខ្ញុំមុខដូចបកួយអញ្ចឹង ប្រគួយដឹងថ្លៃហ៎មកបងណា បងបងតែងបងថ្លៃបងឯងចេះតែ មុំមុំ ម៉ែខ្ញុំហៅ ក្រោយមកទៀតបង អូចឹងណា ចាម៉ែ ចាទៅហើយម៉ែ អុយអុយម៉ែខ្ញុំមកបងអីគេ អូនឯងចូលទឹកទៅ អុយអត់មានទឹកផងចាម៉ែទៅហើយ បាទថាចាពាក់នោះចាពាក់តាស៊ីយីអឿនហ្នឹងក៏ចឹងដែរឲ្យតែមកទិញអីវ៉ាន់ចាពាក់ទិញអីវ៉ាន់ចាពាក់មិនដែលឲ្យលុយទេហើយថ្ងៃមុនប្រើកូនឲ្យមកទិញប្រើកូនឲ្យមកទិញមកទិញ2000មានអាជើងកាងជើងភួរហ្នឹងវាថាវារាប់ចេញលុយឲ្យទៀតចាំបាទថាចាពាក់លុយតទៀតតដល់ផ្ទះបានឲ្យទៅឲ្យខ្មាស់គេហ្មងដល់ផ្ទះអាពីរហ្នឹងដឹងផ្ទះវានៅឯណាទៀតណាព្រោះវាអត់ឃើញគាត់តែផ្ទះតាស៊ីយីអឿន មានប្តីដូចជាអត់ប្តីដូចមីម៉ាយធ្វើស្អីមួយថ្ងៃមួយថ្ងៃស្វឹងឆ្អួរគ្មានបានជួយការងារផ្ទះអីឲ្យឯងនេះធូរកម្លាំងអីបន្តិចទេសពបែបសពយ៉ាងអស់លោកអើយលោកធ្វើបន់ជាតិក្រោយកុំឲ្យជួបប្តីអញ្ចឹងទៀតធ្វើម៉េចមកពីម៉ែពុកខ្ញុំនឹងគាត់វាពេញចិត្តតែហ្នឹងហើយលើទ្រាំទៅតាមកម្មផលកម្មអកុសលវាភ័ព្វចេះទ្រាំទៅ អូអ្នកអ្នកអឿន អូ